អ្នកប្រម៉ាញ់ក្រៅភពអ្នកតាមប្រម៉ាញ់សត្វក្រៅភពបានប្រទះឃើញសត្វក្រៅភពមានជីវិតនៅលើភពព្រះអង្គាភពព្រះអង្គាអ្នកវិទ្យាសាស្ត្រជាច្រើនបានសន្និមត់រួមគ្នាក្នុងការស្វែងរកសត្វមានជីវិតនៅលើភពព្រះអង្គាដោយសារតែការប្រមូលបានខុសតាំងមួយចំនួនជាក់ស្ដែងរូបភាពដែលប្រមូលបានពីយានអវកាសសម្រាប់ថត Clovis City Rover បានបង្ហាញពីសត្វក្រៅភពមួយមានរូបរាងពិសេសសម្បកដូចខ្យងជើង4 2ខាងមុខខ្លីជាងខាងវែងជាង2ខាងក្រោយរាងដូចជាសត្វពីរទៀតមានរូបលោកសសតស៊ីវ៉ារីបានរៀបរាប់ប្រាប់ថារយៈពេលជាង6ឆ្នាំហើយម៉ាស៊ីនរបស់អង្គការ NASA បានរកឃើញចម្លែកនីមួយៗនៃភពព្រះអង្គាហើយបានជួបប្រទះនូវរឿងរ៉ាវចម្លែកជាច្រើនជាពិសេសគឺសត្វចម្លែកជាច្រើនដងវាពិតជាចម្លែកដោយសារតែខ្លួនរបស់វាអាចមានពណ៌ស្របទៅដោយតាមមជ្ឈដ្ឋានដែលនៅជុំវិញវាតែគេនៅតែគិតថាវាគ្រាន់តែជាថ្មគ្របដោយកំទេចធូលីតែប៉ុណ្ណឹង